chia sẻ nè phải mất cứ mà đang kể giảm mạch bia vì còn đại xong tô phong phải mất à bánh bánh nó cứ mùi khê pi vậy nó và ta xa tay vì miền bánh nhà ha đang xảy ra dương có ạch dấu và xong ạ chia sẻ có bông thì chụ mọt phong và xong tô nạp rây mật xong tô hay xong tô mà đoàn tiết nít cứ chìa vẹn tí pí cả đôi chìa vẹn bánh chóp này nít tí ăn bộ bài cho bò dương và chăm thay đi phong đáy dương xong bánh to bánh tích bà đạch bà mạnh mạnh cứ đạch phấn tại mà đó mà vì ăn miên man prạp dương ấy xong bay tầm tay tê nâng vì chỉ cầm hộp chạy cái tê đài là dương chạy ở đó về tê bà xong tô phóng bà xong rầm khan bằng phôn chôl mà xa chạy thamay mà đoàn tiết hay có rầm khan bằng phôn chui xe chui ấy bà to tiết mà có thả bán lấy chỗ bàn mà bàn nè chăm mà sẽ tung tiền tất cả bàn này nè lấy dương cua tè snap snap anh tính sẵn ấy mà nhầm đặt xây ở bằng phôn đặt xây ở bằng phôn snap lên tí chứ nó bà chạy sầm lên ta sóc tiết ở nhà cà tê cùng dương ắt chăng này gì đòi smart trăng dương ắt chăng bằng cá a thì phep bờ viên cloud chain sóc cho môi nông ăn phục lại dương tế tụ bay chỉ quạt ban prapra nơi bịa sầm đây mình cua cọp bay cho môi nông dương cầm đặt ná có khi mình khăn đừng có tế và mình không biên cầm đất ấy តបតជាមួយនឹងក្លៅរបស់ខ្ញុំម្នាក់នេះទេព្រោះខ្ញុំយល់បាទខ្ញុំយល់អំពីទុក្ខធរៈរបស់គាត់ខ្ញុំយល់អំពីទុក្ខធរៈរបស់គាត់មួយរយៈពេលនេះគាត់ហាក់ដូចជាមានវិបត្តិផ្លូវចិត្តយ៉ាងម៉េចយើងក៏មិនយល់ណាយើងក៏មិនយល់ហើយគ្មានទេណាគ្មានការបែកបាក់គ្នារវាងអង្គប្រុសប្រាជហើយនឹងខ្លៅចែមសុខក៏មិនមែនដែរនេះវាគឺជាសិទ្ធិសេរីភាពនៃការយល់ឃើញរបស់មនុស្សម្នាក់ម្នាក់អង្គប្រុសប្រាជរបស់យើងយល់ផ្សេងចឹងទៅបាទខ្លៅចែមសុខគាត់យល់ផ្សឹកចឹងទៅសូម្បីតែកន្លងមកហ្នឹងខ្លៅចែមសុខគាត់ដាក់ផែនការនៃការចេញឡាយសូរបស់គាត់ក៏ខុសពីអង្គប្រុសប្រាជយើងដែរតែយើងក៏អត់មានទទួលមនុស្សទៅបខិតបខំអីឲ្យគាត់មកត្រូវតែធ្វើតាមអង្គប្រុសប្រាជយើងអត់ផងអត់ទេបាទខ្លាចែមសុខក៏ប្រកាន់គោលការណ៍មួយថាគាត់ឈប់វាយបោះអាក្រាតសំរាំងស៊ីហើយមែនទេឮសំដីគាត់អត់អញ្ចឹងប្រហែលជា2ខែមកហើយតែក្លៅចែមសុកហ្នឹងគឺគាត់បានដកឃ្លាគាត់ឈប់និយាយពីរឿងសំនាស៊ីហ្មងបាទគាត់និយាយពីរឿងសេដ្ឋកិច្ចគាត់និយាយអំពីរឿងប្រវត្តិសាស្ត្រគាត់និយាយអំពីការបញ្យលបងប្អូនកូនក្មួយឲ្យចេះប្រឹងរកស៊ីប្រឹងរៀនសូត្រប្រឹងសន្សំសំចៃអីចឹងទៅជួនកាលគាត់លើកអំពីអត់ដែរណែច្បាប់ទម្លាប់សិក្ខាបទរបស់គាត់មាន3មានអីចឹងទៅបញ្ជាក់ជុំកាលគាត់លើកអំពីជីវិតផ្ទាល់ខ្លួនរបស់គាត់គាត់ធ្វើនេះទៅនោះអីចឹងទៅយល់ទេបាទដូច្នេះ
ក្នុងនាមអង្គប្រឹក្សារបស់យើងគឺថាសូមបញ្ជាក់សារជាថ្មីប្រាប់ប្រិយមិត្តថាអត់ទេកុំគិតថាអូតាសវណ្ណហើយខ្លោចែមសុកនឹងឆ្លោះគ្នាអត់ទេវាអត់មានរឿងអីត្រូវទៅឆ្លោះវាគ្មានផងណាបាទខ្ញុំចេះឆ្លោះជាមួយនឹងចែមសុកវិញខ្ញុំឆ្លោះតាំងពីគាត់ជេនាយករដ្ឋមន្ត្រីហ៊ុនសែននោះគាត់ធ្លាប់ឌីលជេរហូតដល់ព្រះមហាក្សត្រនោះមែនតាសវណ្ណនឹងអត់តិចឯណាតែយើងមិនរវល់ទេពីព្រោះវាជាសិទ្ធនៃការគិតវាជាសិទ្ធការជ្រើសរើសផ្លូវនយោបាយរបស់គេមិនចឹងចាំបានទេខ្ញុំអត់ទេខ្ញុំអត់ដែរទេបាទគាត់ថាលោកសំនឹងស៊ីគឺមិនមានអីចាំបាច់ត្រូវលើកយកមកនិយាយទេណាបាទតែអង្គពុកប្រាក់យើងខុសពីគាត់ខុសពីគាត់អញ្ចឹងចំហយើងក៏ខុសគ្នាអញ្ចឹងដែរតែយើងអត់រវល់ទេបាទយើងអត់ដែររវល់ថាហេតើសុកឯងអាម៉េចបានជុកវាយសំនឹងស៊ីហើយទុកឲ្យតែខ្ញុំម្នាក់មិនក៏ជួយវាយនេះតែអត់ទេជួយវាយទៅព្រោះអង្គពុកប្រាក់របស់យើងនឹងបើកការពុកប្រាក់នេះតាំងពីដើមមកគឺនៅតែប៉ុណ្ណាបាទនៅតែប៉ុណ្ណាបាទនៅតែប៉ុណ្ណាយើងបានសច្ចាថាម៉េចឈប់វាយសំរងស៊ីឈប់បោកអាក្រាតសំរងស៊ីវាតល់តែសំរងស៊ីឈប់លេងនយោបាយអង្គប្រុកប្រាយរបស់យើងក៏ឈប់រំលឹកឈ្មោះសំរងស៊ីដែរមែនទេបបអត់មានចាំបានអត់ហឹមយើងក្តោបយកកិច្ចការទាំងពីរបងប្អូនចំណាំមើលអង្គប្រុកប្រាយរបស់យើងពេលបើកក្បាលកម្មវិធីដំបូងយើងចាយពេលយ៉ាងតិច1ម៉ោងទៅ1ម៉ោងកន្លះដើម្បីនិយាយពីរឿងបញ្ហាផ្សេងផ្សេងនៃសង្គមមែនដែរទេហើយតែយើងនិយាយរឿងសង្គមយើងមិនដែលនិយាយរឿងល្អរបស់សង្គមទេយើងតែងតែលើករឿងអាក្រក់របស់សង្គមមែនឬមួយក៏មែនចំណុចខ្វះខាតកន្លែងនេះចំណុចខ្វះខាតកន្លែងនោះមែនដែរទេឆ្លើយសិននិយាយអំពីចរិតពិតរបស់អង្គប្រុកប្រាយរបស់យើងគ្រប់សោយើងតែងធ្លេងអញ្ចឹងយើងយកពេលពាក់កណ្ដាលនៃអង្គប្រុកប្រាយរបស់យើងគឺយើងលើកពីរឿងសង្គមនេះសង្គមនោះរឿងអីដែលថ្មីថ្មីយើងលើកមកហើយចង់ចាំបានទេអត់ដល់យើងទុកពេលពាក់កណ្ដាលសម្រាប់និយាយរឿងនយោបាយពឹសពលរបស់សំរងស៊ីមែនទេឥឡូវសូមយោបល់ប្រិមិត្តមែនឬមួយក៏មែនយើងគ្រាន់តែចង់បានភាពយុត្តិធម៌អំពីបងប្អូនណាអំពីបងប្អូនយើងសុំតែប៉ុណ្ណឹងតាយើងសុំការភាពយុត្តិធម៌តែប៉ុណ្ណឹងតាតែផ្ទុយមកវិញខ្ញុំគិតថាតំណងទេតំណងជាខ្លោចែមសុកគាត់ហាក់ដូចជាមានការភ័ន្តច្រឡំអ្វីមួយក៏ប្រកាសជាមានការផន់ច្រឡំអ្វីមួយមកលើអង្គប្រុកប្រាយរបស់យើងថាយើងនឹងមានចេតនាធ្វើបាបគាត់តើយើងធ្វើបាបចែមសុកបានប្រយោជន៍អីខ្ញុំចង់រំខានបងប្អូនងាកត្រឡប់ក្រោយបន្តិចតើណែណាដែលអាចក្នុងចំណោមអ្នកលេង Facebook នៅក្នុងស្រុកតើអ្នកណាដែលអាចទាញចែមសុកយកមកឲ្យអង្គុយជជែកគ្នានៅក្នុងអង្គប្រុកប្រាយយើងបានគឺអំបាញ់ក្បាលតាសវណ្ណនេះមែនទេអត់ក្នុងចំណោមអ្នកលេង Facebook អ្នកវិភាគនយោបាយ Facebook អ្នកអត្ថាធិប្បាយនយោបាយ Facebook
តើអ្នកណាដែលបានអូសខ្លើចេមសុកនេះមកធ្វើជាខ្លើរបស់តាសវណ្ណនេះបានគឺមានតែអង្គប្រុសប្រាជ្ញយើងមែនទេសួរថាយើងប្រឹងចងមិត្តជាមួយនឹងចេមសុកដើម្បីអីដើម្បីអីក្រន់តែយើងចង់ចង់ឲ្យវាគ្មិនដែលមានប្រជាប្រិយភាពដែលមានទេពកោសលល្អមួយរូបនៅសហរដ្ឋអាមេរិកសុំឲ្យគាត់ងាកដើរមករកផ្លូវត្រូវវិញមែនដែរទេពីព្រោះកន្លងមកយើងឃើញគាត់ជានាយករដ្ឋមន្ត្រីកន្លងមកយើងឃើញគាត់ជាព្រះមហាក្សត្រគាត់ជាអធិរាជមុខទេអាណាក៏យួននេះពេញប្រទេសនេះឲ្យតែអ្នករាជការយើងអត់ធ្មត់ណាស់យើងព្យាយាមពន្យល់ចេមសុកតាំងពីចំណុចសូន្យរហូតដល់ចំណុចដែលចេមសុកព្រមងក់ក្បាលតើតួស្គាល់ថារាំងស៊ីពិតជាអាក្រក់មែនមែនទេអាណាគេនេះអ្នកណាដែលមានសមត្ថភាពអាចអន្តងប្រលឹងចេមសុកឲ្យត្រឡប់មកគ្រប់គ្រងរាជរដ្ឋាភិបាលបងប្អូនពិចារណាដោយខ្លួនឯងចុះនេះសម្រាប់បងប្អូនដែលតាមដានអង្គប្រុកប្រាជ្ញតាំងពីដើមទីមកអូខេអីឡើយយើងបែរជាណែយើងបែរជាទទួលបាននៅការភ័ន្តច្រឡំមួយអំពីមិត្តភ័ក្ដិរបស់យើងដែលយើងប្រឹងកសាងគាត់យើងប្រឹងសូនរូបគាត់ឲ្យមានពន្លឺឲ្យគាត់ព្រមទទួលស្គាល់ថាអ្នកធ្វើនយោបាយប្រឆាំងនៅក្រៅប្រទេសអត់ល្អទេខ្លោចជាមសុខរបស់ខ្ញុំបានคล้ายទៅជាយុទ្ធមិត្តដ៏ល្អរហូតដល់ថ្នាក់នាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកសរសើរនៅទីសាធារណៈមែនដែរទេឆ្លើយបងប្អូនអាចឆ្លើយបានមែនឬមួយក៏មិនមែនហ្នឹងមែនឬមួយក៏មែនតាមមែនតែថ្ងៃនេះយើងគ្រាន់តែមានការសោកស្ដាយសោកស្ដាយតែយើងសង្ឃឹមថាខ្លាជាមសុខនឹងអាចដកដង្ហើមវែងវែងមួយមួយហើយងាកវិលត្រឡប់មករកសភាពដើមវិញអូខេហើយយើងសង្ឃឹមថាប្រិយមិត្តមិនអាចមានការភាន់ច្រឡំមកលើអង្គប្រុសប្រាជ្ញរបស់យើងជាមួយនឹងចេមសុកទេខ្ញុំសូមបញ្ជាក់អំពីជំហររបស់អង្គប្រុសប្រាជ្ញរបស់យើងសារជាថ្មីម្ដងទៀតថាយើងអត់ខឹងចេមសុកទេយើងមិនតូចចិត្តជាមួយចេមសុកទេហើយយើងក៏អត់ចង់ឲ្យចេមសុកទៅណាដែរគ្មានទេគោលបំណងរបស់យើងតែម្យ៉ាងគត់គឺយើងថែរក្សាប្រទេសនេះឲ្យមានសុខសន្តិភាពយើងគ្រាន់តែចង់ឲ្យអ្នកប្រឆាំងនៅក្រៅប្រទេសចេះប្រឆាំងដើម្បីស្ថាបនាជាតិអញ្ចឹងដល់តែយើងឃើញខ្លាចជាសុខគាត់មានទស្សនៈដូចគ្នាជាមួយនឹងអង្គប្រុសប្រាជ្ញអញ្ចឹងយើងយកគ្នាធ្វើជាខ្លាមានតែប៉ុណ្្នឹងទេតែថ្ងៃនេះក៏មិនប៉ិតតែមានការភ័ន្តច្រឡំមួយចំនួនគាត់ជ្រុលជ្រុះនៅពាក្យសម្ដីមួយចំនួនដែលយើងគិតថាបើអ្នកផ្សេងប្រកាសជាមិនអាចទទួលយកបានឡើយតែអត់ទេអង្គប្រុសប្រាជ្ញរបស់យើងមានការត្រិះរិះពិចារណាច្រើនធំធេងយើងមានភាពអត់ធ្មត់ខ្លាំងណាស់ឥឡូវសូមស្ដាប់ប្រសាសន៍ណាផន់ច្រឡំរបស់ជាប្រសពសាជាថ្មីនេះអ
ភ្នាក់ងារព័ត៌មាន Fresh News កំពុងតែផ្លោងចេញនៅអនុសាសន៍របស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនច្រើនណាស់ចឹងសម្តេចលោកវិលមកកាត់សម្គាល់លើនយោបាយកែតម្រង់ស៊ីជម្រៅណាអាប្រកាសតែចោតខ្ញុំថាខ្ញុំមើលងាយកងរាជអាវុធហັດមើលងាយឧត្តមសេនីយ៍សៅសុខានោះវាមិនដែលលើកអំពីការជំរុញឲ្យមានកំណែតម្រង់ស៊ីជម្រៅទេវាធ្វើ live show ដើម្បីបង្កើតជាសម្ពាធបង្កើតជាសម្ពាធបើវាពេញចិត្តអង្គភាពណាវាតែអបអង្គភាពហ្នឹងបើវាមិនពេញចិត្តវាវាយអង្គភាពហ្នឹងដើម្បីតែប្រយោជន៍កទេលធំបឡំដេកវាមិនដែលនិយាយអំពីនយោបាយស៊ីជម្រៅកាយតម្រង់របស់សម្តេចហ៊ុនសែនទេចំណែកខ្ញុំក៏អត់ទៀមទេឲ្យវានិយាយដែរព្រោះវានៅក្នុងស្រុកជួនកាលនិយាយទៅវាប៉ះពាលគេធ្វើបាបវាឬក៏គេសង្កត់វាអញ្ចឹងខ្ញុំនៅកៅស្រុកខ្ញុំត្រូវនិយាយអំពីកំណែតម្រង់ស៊ីជម្រៅហើយអាកំណែតម្រង់ស៊ីជម្រៅហ្នឹងកាលណាវាចេញឧទាហរណ៍ថាចេញបេសកកម្មបង្ក្រាបល្មើសព្រៃឈើទូកវាចេញចេញតាមស្ទឹងតាមទន្លេប៉ុន្តែយើងដឹងថាទូកហ្នឹងវាត្រូវខ្យល់អីខ្លះវាត្រូវខ្សែទឹកអីខ្លះយើងជួយរុញជួយកោះជួយចាវជួយទប់ជួយហាមជួយប្រាប់ឲ្យដឹងកុំឲ្យទូកហ្នឹងទៅបុកច្រាំងបាក់ក្បាលអាហ្នឹងមុខងារអ្នកដែលរិះគន់ស្ថាបនាគេខំធ្វើអញ្ចឹងបាទណាហើយអាអ្នកឈរលើច្រាំងហ្នឹងពេលយើងជួយទប់ទូកហ្នឹងវាមកមូលប្រកាសយើងថាយើងនឹងចង់ប្លិចទូកហ្នឹងណាអាហ្នឹងឯងពួកអតិចរិតពួកអាប្រើស្នៀតខ្មែរក្រហមពីព្រោះវាអត់ដឹងថាម៉េចទេទឹកកំពុងហូរតាមទន្លេទូកចាញ់ណាយើងជាអ្នកជួយរិះគន់ស្ថាបនាយើងកាន់ជឿទៅទប់ច្រែងទូកហ្នឹងជួយប្រាប់ណាងាកឆ្វេងងាកស្ដាំដើម្បីឲ្យទូកហ្នឹងទៅតាមចរន្តផ្លូវទឹកកុំឲ្យបុកច្រាំងបាក់ក្បាលពលគឺកុំឲ្យនយោបាយកាយគម្រងស៊ីជម្រៅហ្នឹងអញប្រាវអញ្ចឹងទៅស្រាប់ស្ងាត់ជាតិទៅវាអត់បានជោគជ័យណាអាហ្នឹងរឿងល្មើសព្រៃឈើរឿងពុករលួយក៏អញ្ចឹងដែរយើងតូនតែយើងតូនតែតូនតែហ្នឹងដើម្បីអីដើម្បីយើងជួយទប់ជួយច្រែងឲ្យនយោបាយកែតម្រង់ស៊ីជម្រៅអភិក្រមហ្នឹងបានជោគជ័យណាចំណាយអាអ្នកដែលវាឈរមើលហើយវាចាំតែបង្កើតនៅវប្បធម៌ខ្មែរក្រហមវាដឹងថាបើសិនជាមុខព្រួយអង្គភាពប្រជាអង្គភាពពកលួយនឹងបែរទៅចំអ្នកណាដែលវាស្គាល់វាត្រូវចាញ់ live show មកទប់មកទប់ច្រែងណាណាមកគ្របសណ្ដប់ដើម្បីកុំឲ្យវាមានគ្រោះថ្នាក់ដល់អពួកវាមុខងារវាតែប៉ុណ្្នឹងវាមានទៅជួយជាតិអីទៀតវាមានជួយកាយតម្រង់អីទៀតវាជួយទប់ជួយច្រែងបើមិនចឹងទេវាឲ្យសញ្ញោថានេះកណ្ដុះចឹងទៅដើម្បីបានប្រយោជន៍វាណាអញ្ចឹងអាអង្គភាព live show នៅក្នុងសក់ខ្មែរភាកច្រើនវាស៊ីរបៀបអញ្ចឹងណាប្រប៊ូមាត់វាថាវាស្រឡាញ់សម្ដេចប្រប៊ូមាត់វាថាវាគ្រប់គ្រងនយោបាយសម្ដេចប្រប៊ូមាត់វាឆ្នើមណាស់ការពារគណៈបកប្រជាជនប៉ុន្តែវាគោះមួយវារុញមួយវាក្របមួយហើយអាចអញ្ចឹងខ្ញុំមិនចង់យកមកនិយាយទេមិនមែនខ្ញុំមិនដឹងទេណាខ្ញុំដឹងគេហៅខ្ញុំដឹងគេហៅវាខ្ញុំដឹងថាវាគេតសាល់គូទៀតតែខ្ញុំអត់ចង់យករឿងនោះមកនិយាយណាខ្ញុំទុកឲ្យវាធ្វើចុះពីព្រោះអាហ្នឹងគេហៅ locality អាហ្នឹងជា game របស់វាធ្វើនៅក្នុង local ប៉ុន្តែដល់ពេលវាចាញ់មកចោតឯងឯណាមើលងាយកងរាជអាវុធហាប់អីកងមើលងាយដំណៃទៅតែអានេះចង់យកអ្នកដែលផ្កាយផ្កាយនោះមកស្អប់ខ្ញុំអូខ្ញុំមានវិធីជូនដំណឹងទៅផ្កាយផ្កាយអស់ហ្នឹងផ្ទាល់ណាតែអាសើកនេះវាស្មើនឹងខ្ញុំហ្នឹងប្រើខ្សែរបស់វាតែមួយហើយយល់ខុសហើយអូនអញមិនចង់ប្រើខ្សែទេខ្សែអញអាចក្បត់នឹងលោកក្បាលអីបានអាយ៉ាហើយកុំភ្លើណាហើយកុំស្មើតែអញប្រើខ្សែឯងណាអញតិចលហឹមពីព្រោះអីអញគិតរឿងប្រទេសជាតិអញមិនគិតរឿង
anh miền dịch hạ bọt anh cho bác nọt đi mùi anh ọt thử ca thư này dù bài ép ọt thổ phong thổ bà sốt đi vì anh ọt thử ca liệt sạc ra thì bây anh ọt thử ca bọn xa anh đã dịch hạ bọt anh cho bác anh chân anh rốt ta cả lại ná đầm bây tiệm tốn ca cài đầm rung này dù bài đầm bây áo bà trẻ chết bàn sọc sáng cầm áo nhà nhì nhà nhó cầm áo anh lùi cứ anh lũng được ọt khá nìa bố khám mênh cho nón kháu vì ọt đá sọc tục về tình yêu bởi vì mình phải nhà tới nguyên phục ba từng ọt nế từng mai từng ớt từng con từng chạy nên vô và giao tôi phụ hại nhá hai anh có đăng thải nhé cho ba bây giờ ai dạy như rồi nhận hai anh thật xí chứ mà nó anh đăng đó anh nhân đăng đó anh đăng cái giao anh đó bằng ta anh tục lại anh phá lê anh tục lại anh liên ta ra ngày bằng đó lại mà cho ta ra ngã ngày trời bài ok ắt ấy thế bà bị bệnh này còn nơi cung dương nơi ta tự tu bán hay dương sân không tha khla chém sóc quật nâng thơ ca tre ri phi cha ra ná sa chết thăm bày mà đoàn tiết hay dương có sân không tha bây mất ai dùl ẩm bì nên tam cá bất tử trong trang chuẩn bị bày mật tha sống bày mật cùng rùm khní từ tọp to rồi có khăn ấy chùm bôi nâng khá chèm sọc ở sọc trong bệnh chạy bằng ôn tha đòi xa tay bọn màn thay đi quạt miên phép vi bộ dương thật tôi có cá bất đòi xa tay quạt miên chùm lúc nơi vô bãi chùm lúc biết sầm đẩy chùm môi nâng khmôi khăn LDP sầm bảo nạc và đối cho này hai việt phơ ai cầm đau và cầm đau mà nó dướng vì miền vì miền à rầm đau có cốc hay đau tập pê lên chân tới chung cá quạt bạch mà chặt cá không cá gì gì cuộc xong đang chờ rất thong mà chết bật tay bật tuổi phong đối cho này chung cá quạt ai vô chờ lòng đấy quạt ai vô chờ lòng nè bọn phụ sẽ đáp mới nè biện này vì à có sẽ đáp nè nè trẻ trẻ mới nè khăn giờ bán chui đốt lên thay em khai khăn giờ bán khiom bờ mát rây vật hạt nè hả khiom bờ mát rây vật hạt nè khăn giờ bán hả bà khai chọn đốt thay em chơi bố khai nâng nóng ác ai ọp bàn khiom này dễ nơi pi trường ngái khiom này dễ đâm bay phải giỏi rùm bà ọt trẻ sẽ đáp thế chọn bôi mốt chọn chọn phơi bột khai ấy chặt đam chọn phơi tràn nhiệt nhồi ở trong sự kê khơi đó và khai chọn đa tuổi ai này khả nó khai đa tuổi ai đất trong đó luôn chảnh nhưng phải áp trên sóc bên chưa có ba lấy cũng sao nên bộ trên sóc mẹ cát máu mẹ ai ó với nó kem trên sóc cát máu sờ mẹ này dí đam bấy ở đây chợ tham bị bán ban chậm ran chưa lượn ok dân dồn cái đấy tái mau bị quật đập có tiêm ti ở dương lực thả ta cả lấy na đã hai thả quát và mát bày ẩm quát ăn dô bị quát và mát rưu mình và mát có lịch bạc tài bố ạ bê đành dây tới chân tới có lịch bạc tài à lấy sạp bị quát nè nè sẽ làm khôi khôi những dành tập cháu đó nè và là khôn thống cạo lôi chỉ làm là cái phơ toàn khơi giọt non thôm na giờ mà đạt cục phong nè bây giờ chôn mà chưa đang mạch bằng nơi phát xâm bà tê kì ấp đọc là bỏ chào lên vì bỏ nên bà chia bị thoát tê đôi tiêu họ lại chơi chẳng và cái chắp bán chơi chán cái tự ô chơi chỗ rót đam bấy nhá rót nó vô từ lụa vô lối đặt khèn cái bên đây tự đốt chơi chào là mày tê nhá và cái chắp bán là bọc lại khái có cái thơ recycling này cái mình đốt chào để hay sọt dơ nó cũng miên hay có miên mấy lan có đạp cũng tu chào chơi có đốt chào
ណាបើរបស់ដោយតាមមហោបាហាស្បៀងឯមានជាតិពុលឯហ្នឹងបានគេដុតចោលឬគេកប់ចោលណាមានរបស់ល្អអាណាគេដែរដុតចោលកប់ចោលលើកលែងរបស់ខូចអាហ្នឹងជាប្រជាពិធដែលគេធ្វើគាត់ណាយូរយូរទៅប្រជាជនហ្នឹងគាត់ឈ្ងោកមុខទៅណាគាត់មិនជឿទេគាត់មិនជឿទេអារឿងចឹងណាអ្នកកាប់ឈើក៏បែកកតុកមិនហ៊ានកាប់ឈើនៅកម្ពុជាទេពីព្រោះមន្ត្រីខាងរុក្ខានឹងប្រមាញ់អីអីមេព្រៃអីមន្ត្រីសមត្ថកិច្ចអីនោះគឺគាត់មានអំណាចចេស្តាគ្រប់គ្រាន់ណាដូច្នេះហើយគ្មានឡើយអ្នកកបិកបុកទៅកាប់ឈើចំណែកពីរឿងអាយួនមកដឹកឈើមកអីចាប់បានខ្លះទៅប៉ុន្តែត្រូវទៅដឹកអាយួននឹងវាមានក្រុមហ៊ុនវាយ៉ាងម៉េចអាយួននឹងវាមកក្រាន់ដាអូសឈើឆ្លងទៅវៀតណាមទិញពីជើងកាងបត់ល្មើសនៅកម្ពុជាឬក៏វាមកកាងនៅកម្ពុជាអូខេដល់តែប៉ុណ្ណឹងទេណារឿងវាកើតចេញមកគឺដោយសារតែរឿងមិនយល់សម្ដីគ្នាតែប៉ុណ្ណឹងទេហើយខ្ញុំគ្រាន់តែចង់ជម្រាបបងប្អូនប្រិយមិត្តប៉ុណ្ណឹងក្នុងវគ្គចុងក្រោយបាទប៉ុណ្ណឹងហើយសង្ឃឹមថាព្រោះបន្ទាប់ពីវាមានវិវាទក្តៅក្រហាយចឹងទៅយើងក៏មានសំឡេងសម្របសម្រួលបាទតែខ្ញុំបាក់ចាក់ទេហើយឃើញមានប្រិយមិត្តមួយចំនួនថាឲ្យចាក់សំឡេងទាំងសងខាងអូគាត់ស្ដាប់ហ่าបងប្អូនឲ្យយកមកចាក់ទាំងសងខាងបងប្អូនគាត់ស្ដាប់ហ่าក៏យើងមិនបាទព្រោះជេរប្រមាថគ្នាសុទ្ធតែអានេះអានោះអូអាមួយជេរអកញ្ចះអាឡប់អាអត់ដឹងអីអាមួយថាងាក់អាក្មេងមិនទាន់ជុះប្រឡេពីក្បាលអូយយយយយយសូមអធិស្ឋានយើងមិនចង់ប្រើពាក្យអញ្ចឹងណាយើងគាត់ថាមិនចង់ទេបាទបើឲ្យចាក់ហ្នឹងធានា2ម៉ោងទៀតមិនចប់ផងបាទយល់ទេយ៉ាងបាទយើងគ្រាន់តែចង់បកស្រាយបញ្ហានេះប៉ុណ្ណេះហើយសង្ឃឹមថានឹងគ្មានរឿងបែបនេះជាបន្តទៀតទេហើយខ្លាចៀមសុកក៏អាចអញ្ជើញចូលមកណាពីព្រោះនៅក្នុងក្រុមរបស់អង្គពុកប្រាយរបស់យើងគឺនៅតែស្វាគមន៍ខ្លាដដែលអូខេយើងជជែកគ្នាដើម្បីប្រទេសជាតិរបស់យើងរីត្រីសុខស្ដីណាបាទអូខេសូមឲ្យសំណាងល្អគ្រប់គ្នាហើយរួមទាំងជូនពរឲ្យខ្លាចៀមសុកណាធ្វើអារម្មណ៍ត្រជាក់ត្រជាក់អូខេបាទ